មន្ត្រីជាន់ខ្ពស់នៃប្រទេសវៀតណាមនិងកម្ពុជាបញ្ញាជំរុញឲ្យស្ថាប័នរដ្ឋគណៈបកនយោបាយនិងអង្គការមហាជនបន្តសហការគ្នាឲ្យកាន់តែល្អបន្ថែមទៀតដើម្បីបម្រើផលប្រយោជន៍នៃสันติភាពមិត្តភាពនិងការអភិវឌ្ឍនៃប្រទេសទាំងពីរទៅថ្ងៃមុខស្ថានទូតវៀតណាមប្រចាំនៅកម្ពុជាបានសរសេរនៅលើទំព័រ Facebook របស់ខ្លួននៅថ្ងៃទី18ខែតុលានេះថាក្រៅជំនួបរវាងសមាជិកការិយាល័យនយោបាយប្រចាំការ គណៈលេខាធិការទីកម្ពុជាប្រឹកុំនិកវៀតណាមលោកវូវ៉ាន់ធឿងនិងអគ្គលេខាធិការគណៈបកប្រជាជនកម្ពុជាលោកសៃឈុំកាលពីថ្ងៃទី17ខែតុលានេះមន្ត្រីជាន់ខ្ពស់នៃប្រទេសទាំងពីរបានអបអរសាទរគូប55ឆ្នាំនៃការបកកតតំណែងការទូតរវាងប្រទេសទាំងពីរនិងជាឆ្នាំនៃមិត្តភាពរវាងកម្ពុជានិងវៀតណាមដែលគណៈបកនៃប្រទេសទាំងពីរបានសហការគ្នារហូតមក ប្រពន្ធដដែលលើកឡើងទៀតថាកិច្ចសហប្រតិបត្តិការរវាងកម្ពុជានិងវៀតណាមបានឯកភាពបន្តថារដ្ឋាភិបាលនិងពង្រឹងគ្រប់ជន្តការតំណែងតំណងនៅគ្រប់ថ្នាក់រាជរងគណៈបកនៃប្រទេសទាំងពីរឲ្យកាន់តែស៊ីជម្រៅបន្ថែមទៀតដើម្បីការរីកចម្រើនឥតឈប់ឈរតាមទិសស្លោកភិបជាអ្នកចិត្តខាងល្អមិត្តភាពជាប្រពៃណីកិច្ចសហប្រតិបត្តិការគ្រប់ជ្រុងជ្រោយស្ថិរភាពយូរអង្វែងនៅថ្ងៃទី18ខែតុលានេះលោកខាមិឈឹមបកគុំានីវៀតណាមលោកវូវ៉ាន់ធឿងបានជួបជាមួយនឹងលោករងនមបកគណៈនាយក ដែលកងទ័ពវៀតណាមធ្លាប់លើកបន្ទប់គឺលោកហ៊ុនសែនក្នុងនោះលោកវウォមន្ទឿងបានអះអាងថាការធ្វើដំណើរទស្សនកិច្ចទៅកម្ពុជានៅពេលនេះគឺដើម្បីរំលឹកខួប55ឆ្នាំនៃការនៃថ្ងៃបង្កើតតំណែងតំណងការទូតរវាងប្រទេសទាំងពីរនិងដើម្បីរំលឹកខួប45ឆ្នាំនៃការចូលរួមរបស់កងទ័ពវៀតណាមក្នុងការផ្តួលរំលំរបបប្រល័យពុទ្ធសាសន៍ប៉ុលពតសម្រាប់ប្រជាជនកម្ពុជាផងដែរ លោកបានមានជំនឿបញ្ជាក់ថាដំណើរទេសនកិច្ចរបស់លោកនៅពេលនេះគឺដើម្បីជំរុញឲ្យទំនាក់ទំនងរវាងបាក់និងបាក់ឲ្យមានទំនាក់ទំនងកាន់តែស៊ីជម្រៅបន្ថែមទៀតនិងធ្វើយ៉ាងណាជំរុញឲ្យខេត្តនៃប្រទេសទាំងពីរតាមបដោយព្រំដែនឲ្យមានការពង្រឹងនូវកិច្ចសហប្រតិបត្តិការលើវិស័យការងារជាតិនិងវិស័យពាណិជ្ជកម្មឲ្យកាន់តែល្អប្រសើរបន្ថែមទៀត ចំណែកមេដឹកនាំបកកំណត់លោកហ៊ុនសែនក៏បានបញ្ជាក់នៅក្នុងចំណុចនោះដែរថាលោកគ្រប់ត្រួតឲ្យមានការសហការរវាងខេត្តនិងខេត្តនៃប្រទេសទាំងពីរឲ្យមានតំណែងតំណងកាន់តារឧប្រសើរដើម្បីស្រួលដល់ការការពារអសន្តិសុខនិងការធ្វើពាណិជ្ជកម្មរបស់ប្រទេសទាំងពីរផងដែរក្រមអ្នកខ្លំមើលសង្គមថោងតើថា ចំណងមិត្តភាពកម្ពុជានិងវៀតណាមបច្ចុប្បន្ននេះគឺមានផលចំណេញសម្រាប់ប្រទេសវៀតណាមតែមួយគត់ជាក់ស្ដែងមកតបពីប្រទេសទាំងពីរបានបង្កើតនៅតំបន់ត្រីកោណអភិវឌ្ឍរួមគ្នាកម្ពុជាបានបាត់បង់ដោយធនធានធម្មជាតិរបស់ខ្លួនទៅប្រទេសវៀតណាមយ៉ាងធ្ងន់ធ្ងរជាពិសេសព្រៃឈើនិងដីធ្លីរាប់សិបម៉ឺនហិកតាដែលក្រមហ៊ុនវៀតណាមទទួលបានសិទ្ធិកាន់កាប់ពីរដ្ឋាភិបាលកម្ពុជាសប្តាហ៍ថ្ងៃនេះប្រភពដដែលលើកឡើងទៀតថាក្រៅពីការបាត់បង់ធនធានធម្មជាតិ ទៅប្រទេសវៀតណាមកម្ពុជាក៏បានផ្ដាល់នៅសិទ្ធច្រកកោនដល់ជនអន្តោប្រវេសន៍វៀតណាមខុសច្បាប់តាមសំណៅរបស់មេដឹកនាំវៀតណាមថែមទៀតជាក់ស្ដែងកាលពីថ្ងៃទី29ខែសីហាឆ្នាំ2022នេះกระทรวงមហាផ្ទៃបានចេញសេចក្តីជូនដំណឹងស្តីពីការផ្ដាល់បានស្ណាក់នៅអចិន្ត្រៃយ៍ឲ្យជនបរទេសអន្តោប្រវេសន៍នៅកម្ពុជាស្របពេលដែលគេមិនឃើញថាជនអន្តោប្រវេសន៍រស់លើដីទឹកដីកម្ពុជាដែលខុសច្បាប់ច្រើនលុបសັບថ្ងៃនេះភាគច្រើនគឺជាជនជាតិវៀតណាម ជាអន្តរិងបញ្ហានេះប្រធានវេទិកាពលរដ្ឋលោកគឹមសុកធ្លាប់ប្រមានការវិពែថ្មីៗនេះថាកម្ពុជានឹងត្រូវរលាយបាត់ពីភពផែនដីពិភពលោកនៅថ្ងៃអនាគតជាមិនខានប្រសិនបើរដ្ឋាភិបាលកម្ពុជានៅតែបន្តមិត្តភាពសុំក្រលុំជាមួយនឹងវៀតណាមដូចសពថ្ងៃនេះ